អាមេរិកនឹងផ្ដល់ត្រូន Phonicos ចំនួន121គ្រឿងសម្រាប់ឲ្យអ៊ុយក្រែនទប់ទល់នឹងរុស្ស៊ីกระทรวงការបរទេសអាមេរិកកំពុងដាក់សម្ពាធថ្មីមួយនៅក្នុងក្លៀងអាវុធរបស់អ៊ុយក្រែននៅពេលរដ្ឋាភិបាលក្រុងគៀវខិតខំរញច្រានការវាយប្រហារឥតឈប់ឈររបស់กองកម្លាំងរុស្ស៊ីនោះគឺត្រូនខ្មោចឬត្រូនអតគិតដែលមានឈ្មោះថា Phonicos ដែលត្រូវបានផលិតជាពិសេសសម្រាប់សមរភូមអ៊ុយក្រែនដោយមានបរិមាណតិចតួចអំពីប្រព័ន្ធអាវុធថ្មីនេះលោកប្រធានាធិបតីជូបៃដិនគ្រាន់តែនិយាយថាវាស្ថិតនៅក្នុងផ្នែកមួយនៃជំនួយយោធាថ្មីដែលមានតម្លៃ800លានដុល្លារសម្រាប់អ៊ុយក្រែនជំនួយថ្មីនេះរួមមាន Fonic Ghost 121គ្រឿង ដែលមានសមត្ថភាពស្រដៀងគ្នាទៅនឹងតរូនអតិខិត Swift Plate របស់អាមេរិកបានបញ្ជូនឲ្យអ៊ុយក្រែនរួចមកហើយតែកងកម្លាំងអ៊ុយក្រែនកំពុងហាត់រៀនប្រប្រាស់នៅឡើយត្រូននេះអាចនិយាយគំនិតរថក្រោះនិងរថពាសដែកដោយបាញ់ចេញពីបំពង់តូចមួយនិងបន្តមកវានាំផ្លូវដោយខ្លួនឯងទៅកាន់គូដៅវាប្រើតាមម្ដង រ ूज បំផ្លាញខ្លួនឯងចោលជាមួយនឹងក្របបែកអតិខិតកំឡុងខ្លាំងបាទតាមអ្នកនាំពាក្យกระทรวงការពារជាតិអាមេរិកលោកចនខាប៊ីថាសភាពពុតនេះត្រូវបានផ្លាស់ឡើងយ៉ាងលឿនដោយកងតបបកាសជាការឆ្លើយតបទៅនឹងតម្រូវការរបស់អ៊ុយក្រែនឧបន្រដ្ឋិរិយกระทรวงការពារជាតិអាមេរិកក៏មានភាពស្រពេចស្រពិលអំពីត្រូនថ្មីនេះដោយមិនដឹងអំពីសមត្ថភាពនិងរបៀបដំណើរការយ៉ាងណាឲ្យបានច្បាស់ទេតែវាស្រដៀងទៅនឹងត្រូនប្រភេទ Swiss Plate ដែលប្រើតែមួយដងរួចបោះចោលក្រោយវីយប្រហាអត្តឃវាក៏បង្ហាញថាយានិកតម្លាយថោកនឹងអាចហោះក្រឡឹងមើលគោដៅតាមមួយនិងបន្ទាប់មកវីយប្រហាតាមការបញ្ជាពួកមិន្ទ្រីអាមេរិកបាននិយាយនៅក្នុងកាសែតមិនបានផ្ដល់ព័ត៌មានច្រើនទេអំពីវិសាលភាពនៃសមត្ថភាព Drone Fonicos នេះ ដោយសារតែជាការសម្ងាត់នឹងយល់ដឹងតិចតួចព្រោះជាប្រព័ន្ធសេពីបដ្ឋមីដライចម្ពោះトロン ஸ்ਵਿੱட் பிளே តត្រូវបានបញ្ជូនក្នុងកញ្ចប់ចំនួនទឹកប្រាក់800លានដុល្លារដាក់អាមេរិកប្រកាសជួយកັບពិ사បដាមុនហើយចម្ពោះトロンフォនិចកូសផ្លាតដៃក្រុមហ៊ុន A E V E X airospace ដែលมันមានរូបភាពណាមួយត្រូវបានបញ្ចេញឲ្យឃើញទីអ្នកជំនាញយុធាអះអាងសមត្ថភាពវាស្រដៀងទៅនឹង Swift Plate ផងដែរចម្ពោះអត្តបត្រព័រមីននេះសូមម្ចាស់តាប៉ុណ្ណេះនឹងសូមបន្តជូននៅអត្តបត្រព័រមីនថ្មីមួយទៀតដែលតកតឹងទៅនឹងប្រមុខសន្តិសុខអ៊ុយក្រែនបានអះអាងថាការប្រយុទ្ធគ្នាសំខាន់សំខាន់កើតឡើងនៅដុនបាស ប្រមុខសម្ន្តរសកអ៊ុក្រែនបាននិយាយកាលពីថ្ងៃសុក្រទី22ថាការប្រយុទ្ធគ្នាសំខាន់សំខាន់នៅក្នុងអ៊ុក្រែនកំពុងកើតឡើងនៅដុនបាសដែលជាបេះដូងឧស្សាហកម្មនៅភាគខាងកើតខណៈរុស្ស៊ីបានដាក់ពង្រាយទាហានកាន់តែច្រើនឡើងៗជារៀងរាល់ថ្ងៃលោក Oleksiy Manilov លេខាធិការក្រមប្រឹក្សាសម្ន្តរសកនឹងការពីជាតិអ៊ុក្រែនបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AP ថាទាហានជាង ដប់ពលមែអ្នកកំពុងប្រយុទ្ធដើម្បីរុស្ស៊ីនៅអ៊ុយក្រែនរួមទាំងទាហានស៊ីឈ្នូលមកពីសេរីលីប៊ីលោកបាននិយាយថាទាហានបន្ថែមទៀតបន្តចូលមកលោកដានីឡូបាននិយាយថាយើងមានស្ថានភាពលំបាកក៏ប៉ុន្តែកងតោបរបស់យើងកំពុងការពាររដ្ឋរបស់យើង លោកបានហៅតំបន់ដូណេតលូហាននិងខាគីវជាចំណទឹកដៅនៃការប្រយុទ្ធគ្នាលោកបាននិយាយថាសមរភូមិកំពុងផ្ទុះនៅភូមិខាងត្បូងនៃប្រទេសអេក្រានផងដែរប៉ុន្តែមានកម្រិតទៀតលោកដានីឡូនិយាយថាទាហានរុស្ស៊ីចំនួន12ទៅ14អង្គភាពបានចាក់ចែងពីទីក្រុងយុទ្ធសាសមារីយ៉ូប៉ូលដែលត្រូវប្រកាសថា រំដោះបានដោយវិមានកងម្លាំងកាពីថ្ងៃព្រហស្បតិ៍ហើយឥឡូវកំពុងតែឆ្លាត់នៅភៀកការកើតនៃប្រទេសដើម្បីចូលរួមក្នុងការប្រយុទ្ធនៅទីនោះលោកដានីឡូវបាននិយាយថាឥឡូវនេះយើងនឹងពិបាកសម្រាប់កងកម្លាំងរបស់យើងពីព្រោះទីរបស់យើងនៅម៉ារីអូប៉ូលកំពុងច្បាំងនិងអង្គភាពទាំងនោះដែលខ្លួនឯងវាជាភាពខ្លាហាននិងសមត្ថភាពផ្ទាល់របស់ពួកគេ លោកនិយាយថាអ៊ុយក្រែនអាចមានលទ្ធភាពដឹកអាវុធទៅរងចាក់អាសសតលដែលជាតំបន់ឈើជើងរងមាំចំក្រោយបង្អអស់របស់អ៊ុយក្រែននៅទីក្រុងម៉ារីអូប៉ូលតាមឧធម្មភាចាក់នៅប្រយោគចំពោះអ ઠવા តពរមមីននេះសូមមចាំតែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគ្របលា